大家好ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការរៀនភាសាចិនហើយថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នាបន្តទៀតពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់成语ហើយថ្ងៃនេះខ្ញុំចែករំលែកអ្នកទាំងអស់គ្នាមាន成语2ចាអញ្ចឹង成语ទី1ហ្នឹងគឺយើងអានថា十全十美ចា十全十美十玉安燕气渊泉十มะไอไหมចា十全十美ល្អឥតខ្ចោះចាអញ្ចឹងគេចង់សំដៅទៅលើអ្វីគឺគេសំដៅទៅលើកិច្ចការអីមួយផែនការអីមួយវត្ថុអ្វីមួយឬក៏សំដៅទៅលើសម្រស់របស់មនុស្សឬក៏អាកប្បកិរិយារបស់មនុស្សអីផ្សេងម្នាក់ហ្នឹងគឺស្អាតខ្លាំងមែនទេ这个人十全十美ចឹងទៅចាគេចង់ប្រព័ន្ធនិយាយថាម្នាក់ហ្នឹងគឺល្អឥតខ្ចោះហើយខ្ញុំឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងគម្រោងអីអញ្ចឹងឧទាហរណ៍ថាគេថាផែនការមួយហ្នឹងឬក៏គម្រោងមួយហ្នឹងគឺជាគម្រោងមួយដែលល្អឥតខ្ចោះ这个是十全十美的句话អញ្ចឹងគេចង់និយាយថាផែនការមួយហ្នឹងគឺល្អឥតខ្ចោះវាល្អវាអត់មានកន្លែងទាស់ទេចាអញ្ចឹង十យើងមកថា10全ចាទាំងអស់十10美ស្រស់ស្អាតអញ្ចឹង十全十美ល្អឥតខ្ចោះចាអញ្ចឹងឃ្លាទី2យើងអានថា美大美小美大美小么អី美ចា的啊大么អី美一凹腰细腰小美大美小美大美小ចាគ្មានការគោរពចំពោះចាស់ទុំអញ្ចឹងគេចង់សំដៅទៅលើអីគេគឺគេចង់សំដៅទៅលើអ្នកដែលគាត់មានអាយុក្មេងជាងគាត់អត់មានការគោរពទៅកាន់បងឬក៏ចាស់ព្រឹទ្ធាចារ្យលោកគ្រូអ្នកគ្រូឬក៏ឪពុកម្ដាយមានថាគាត់អត់មានការគោរពទៅកាន់អ្នកដែលគាត់មានអាយុចាស់ជាងឬក៏បងឬក៏ជាអ្នកដែលមានអាយុច្រើនជាងគាត់អញ្ចឹងគេអាចប្រព័ន្ធនេះថា美大美小ខ្ញុំឧទាហរណ៍កូនក្មេងហ្នឹងគឺជាក្មេងដែលមិនគោរពចាស់ទុំយើងអាចនិយាយបានថា这个孩子没大没小មានន័យថាគាត់អត់មានការគោរពទៅកាន់អ្នកដែលគាត់ជាវ័យចំណាស់ជាងខ្លួនទេចាអញ្ចឹងខ្ញុំនឹងអានឲ្យអ្នកទាំងអស់គ្នាម្ដងទៀត十全十美ល្អឥតខ្ចោះ美大美小គ្មានការគោរពទៅចំពោះអ្នកដែលចាស់ទុំចាអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកអ្នកទាំងអស់គ្នាត្រឹមប៉ុណ្ណាហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មិនយល់កន្លែងណាអាចខមមិននៅខាងក្រោមវីដេអូបាន谢谢